្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំនេះគឺគ្មានអ្នកស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ទេនៅក្នុងខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌឆ្នាំនេះគ្មានអ្នកស្លាប់ដោយសារតែការគ្រោះថ្នាក់ចរាចរណ៍ទេបើគិតជាអត្រាគ្រោះថ្នាក់គឺមានការថយចុះរហូតទៅដល់ 44% បើប្រៀបធៀបទៅនឹងឱកាសបុណ្យភ្ជុំបិណ្ឌកាលពីឆ្នាំ2014កន្លងទៅលោកសួននីប៉ូនាយរងការិយាល័យនគរបាលចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាសម្រាប់រយៈពេល5ថ្ងៃគិតចាប់ពីថ្ងៃទី9ដល់ថ្ងៃទី13ខែតុលាឆ្នាំ2015ខេត្តបន្ទាយមានជ័យមានករណីគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួន5ករណីសុទ្ធតែជាប្រភេទធ្ងន់ហើយកើតឡើងរវាងរថយន្តធុនធំនិងម៉ូតូរថយន្តតូចនិងម៉ូតូនិងអ្នកថ្មើរជើងលោកបានបន្តថាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ទាំង5ករណីនេះមិនបណ្ដាលឲ្យមានមនុស្សណាម្នាក់ស្លាប់ឡើយដោយគ្រាន់តែមានមនុស្ស5នាក់រងរបួសធ្ងន់ចំពោះគ្រោះថ្នាក់ចរាចរណ៍នេះដែរបើគិតក្នុងពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំ2014គឺកើតមានចំនួន9ករណីប៉ុន្តែទាំង2ឆ្នាំនេះសុទ្ធតែគ្មានមនុស្សស្លាប់ដូចគ្នាលោកសនកឹមសួរប្រធានការិយាល័យនគរបាលចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យក៏បានឲ្យដឹងដែរថាមូលហេតុដែលនាំឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងគឺដោយសារតែការបើកបរក្នុងល្បឿនយ៉ាងលឿនបត់ឆ្វេងនិងស្ដាំមិនប្រយ័ត្នព្រមទាំងមិនប្រកាន់ស្ដាំលោកបានបន្ថែមថាការដែលគ្រោះថ្នាក់ចរាចរណ៍មានការថយចុះក៏ដោយសារតែប្រជាពលរដ្ឋបានយល់ដឹងអំពីច្បាប់ចរាចរណ៍ដែលការិយាល័យជំនាញបានចុះផ្សព្វផ្សាយតាមរយៈគោលនយោបាយភូមិឃុំមានសុវត្ថិភាពនៅតាមសាលារៀនក៏ដូចជានៅតាមភូមិទន្ទឹមនឹងនោះក៏ដោយសារតែការដាក់ផែនការរបស់លោកស្នងការក្នុងការការពារតាមគោលដៅនិងការខាត់ម៉ូតូដែលបើកលឿនថែមទាំងមានសម្លេងលឺ